អ្នកលេខសៀកពិតជាមានសមត្ថភាពពិសេសដើម្បីបំផន់ភ្នែកយើងទាំងអស់គ្នាហើយសៀកដែលមានភាពល្បីល្បាញបំផុតគឺជាសៀកដែលពិបាកក្នុងការស្វែងរកអាចកំបាំងបំផុតនេះហើយជាមូលហេតុដែលជំរុញឲ្យខ្ញុំបាទធ្វើវីដេអូនេះឡើងគឺដើម្បីបកស្រាយក៏ដូចជាជម្រាបជូនបងប្អូនទាំងអស់គ្នាអំពីអាចកំបាំងនៅពីក្រោយការសម្ដែងទាំងអស់នោះថាតើអ្នកសម្ដែងប្រើប្រាស់កលល្បិចវេទមន្តអ្វីខ្លះក្នុងការសម្ដែងរបស់ពួកគាត់ តោះតានេះបងប្អូននឹងបានជួបជាមួយនឹងការសម្ដែងសៀកផ្លាស់ប្ដូរមនុស្សក្នុងមួយប្រព្រឹត្តភ្នែកនឹងការជប់ក្រដាស់ឲ្យคลายទៅជាសុតមន់ពិតៗជម្រាបសួរនិងសូមស្វាគមន៍ជាថ្មីការចូលមកកាន់កាឆាណែលហើយថ្ងៃនេះដែរខ្ញុំបាទនឹងបង្ហាញក៏ដូចជាបកស្រាយអាចកំបាំងការប្រើប្រាស់ល្បិចក្នុងការសម្ដែងសៀករហ័សកម្មកំពូលល្បីៗបំផុតនៅលើលោកតោះបងប្អូនទៅទស្សនាទាំងអស់គ្នាកំពូលល្បិចសៀកទី1គឺជប់ក្រដាស់คลายទៅជាសុតមន់
ដែលបានសម្ដែងនៅលើកម្មវិធី Britain Got Talent ដើម្បីចាប់ផ្ដើមការសម្ដែងគាត់បានយកកែវមួយដែលពោពេញទៅដោយក្រដាសដែលមានសរសេរពាក្យពីវត្ថុផ្សេងៗដែលសរសេរដោយទស្សនិកជនផ្ទាល់តែម្ដងហើយបានប្រមូលមកឲ្យគាត់វិញដើម្បីចាប់ផ្ដើមការសម្ដែងរបស់គាត់បន្ទាប់មកគាត់បានយកផ្លិតមួយចេញ ហើយក៏បានចាប់ផ្ដើមបកក្រដាស់ចេញពីកៅបន្តិចម្ដងបន្តិចម្ដងហើយក្រដាស់ទាំងនោះភាកច្រើនហើរចេញពីគាត់ប៉ុន្តែគាត់ក៏បានចាប់បានក្រដាស់មួយសន្លឹកបន្ទាប់មកគាត់ឲ្យលោកសៃមុនបើក្រដាស់មើលថាតើត្រូវបានគេសរសេរពាក្យអ្វីហើយសៃមុនបើកមើលឃើញគេសរសេរពាក្យថាសុតគាត់បានយកក្រដាស់នោះវិញបន្ទាប់មកទុកវានៅលើផ្លិតបន្ទាប់ពីគាត់ត្រេះក្រដាស់នោះពី 3 នាទីក្រោយមក ក្រដាស់នោះក៏បានចាប់ផ្ដើមប្រែคล้ายទៅជារូបរាងដូចជាសុតមួយក្របអញ្ចឹងបន្ទាប់មកគាត់បានបំលែងសុតនោះហើយចាក់ចូលទៅក្នុងកែវធ្វើឲ្យទស្សនិកជននិងគណៈកម្មការរកអ្វីនិយាយមិនចេញតើគាត់បានធ្វើដោយម្ដេចខ្លះទើបអាចផ្លាស់ប្ដូរក្រដាស់នោះឲ្យคล้ายទៅជាសុតហើយថែមទាំងជាសុតពិតប្រកបទៀតផងនោះអូខេនេះគឺជាអាតកំបាំង ល្បិចនេះត្រូវបានបែកចែកជាពីរផ្នែកគឺផ្នែកដែលគាត់ចាប់បានក្រដាស់ដែលមានសរសេរពាក្យថាសុតនិងមួយផ្នែកទៀតនៅពេលដែលគាត់ផ្លាស់ប្ដូរក្រដាស់នោះទៅជាសុតពិតប្រកបចំពោះផ្នែកដំបូងក្រដាស់ដែលមានសរសេរពាក្យថាសុតនោះគឺបានបិទជាប់ទៅនឹងផ្លិតរួចទៅហើយពេលដែលគាត់យកមកដំបូងនឹងចាប់ផ្ដើមបកត្រង់កន្លែងនេះបងប្អូនឃើញទេថានៅពេលដែលគាត់បកគឺគាត់បង្ហាញតែផ្នែកខាងមុខនៃផ្លិតតែប៉ុណ្ណោះ ចំណែកឯផ្នែកដែលក្រដាស់ត្រូវបានបិទជាប់គឺគាត់បានលាក់បាំងពីគណៈកម្មការនិងទស្សនិកជននេះបង្ហាញឲ្យឃើញថាចំពោះផ្នែកដំបូងគាត់គ្រាន់តែធ្វើដូចជាចាប់បានក្រដាស់នោះទៅជាប់ហើយហើយពាក្យថាសុតក៏បានសរសេរជាប់នៅលើក្រដាស់នោះរួចជាស្រេចផងដែរឥឡូវចំពោះផ្នែកផ្លាស់ប្ដូរក្រដាស់ទៅជាសុតគឺគាត់គ្រាន់តែប្រើប្រាស់សុតខ្លាញ់ៗដែលធ្វើឡើងពី LaTeX ដែលអាចនឹងមានលក់នៅហាងសៀករហ័សកម្មឥឡូវបងប្អូនកាន់តែមានភាពងាយស្រួលក្នុងការស្វែងយល់អំពីសៀកមួយនេះហើយបន្ទាប់ពីលោកបែនយកក្រដាស់នោះចេញពីសាយមុនគាត់បានលួចបដូរក្រដាស់ជាមួយនឹងឧបករណ៍សុតនោះរួចទៅហើយវាគឺជាឧបករណ៍ដែលមានរូបរាងដូចទៅនឹងសុតដែលអាចបត់វាឲ្យតូចបានហើយវានឹងចាប់ផ្ដើមរីកធំមកវិញនៅពេលដែលយើងប៉ះវាឬត្រេះវា ហើយនេះហើយគឺជាអ្វីដែលគាត់បានធ្វើគឺគាត់បានយកផ្លិតមកត្រេះវាហើយនៅពេលនោះវាក៏បានคล้ายទៅជារូបរាងសុទ្ធតែម្ដងប៉ុន្តែវាមិនមែនជាសុទ្ធពិតប្រកបនោះទេវាគ្រាន់តែជារបស់មួយដែលមើលទៅដូចសុទ្ធតែប៉ុណ្ណោះដូច្នេះដើម្បីឲ្យក្បាច់នេះកាន់តែមានភាពអស្ចារ្យគាត់បានបដូរឧបករណ៍នោះជាមួយនឹងសុទ្ធពិតប្រកបហើយវាក៏ចំពេលដែលកាមេរ៉ាថតអ្នកទស្សនានិងគណៈកម្មការ ដូច្នេះយើងមិនបានឃើញគាត់ផ្លាស់ប្ដូរនោះទេហើយចង់បញ្ចប់គាត់បានគោះសុតនោះហើយចាក់ចូលទៅក្នុងកែវដែលធ្វើឲ្យទស្សនិកជននិងគណៈកម្មការមានភាពងឿងឆ្ងល់យ៉ាងខ្លាំងក្បាច់ល្បិចសៀកចុងក្រោយនេះគឺជាក្បាច់ដ៏ល្បីល្បាញបំផុតគឺជាក្បាច់បដូរមនុស្សក្នុងមួយប្រភេទភ្នែកហើយបងប្អូនប្រហែលជាឆ្ងល់ហើយថាតើក្បាច់បដូរមនុស្សក្នុងមួយប្រភេទភ្នែកនេះជាក្បាច់អ្វីទៅ វាជាក្បាច់ដ៏ល្បីល្បាញដែលត្រូវបានអ្នកសម្ដែងសៀកល្បីៗចូលចិត្តសម្ដែងហើយមុនពេលដែលយើងយល់ថាវាជាក្បាច់អ្វីសូមបងប្អូនទៅទស្សនាការសម្ដែងក្បាច់នេះទាំងអស់គ្នាក្បាច់បដូរមនុស្សក្នុងមួយប្រភេទភ្នែកនេះគឺជាក្បាច់ដែលអ្នកលេងសៀកនិងជំនួយការរបស់គាត់ផ្លាស់ប្ដូរទីតាំងគ្នាអ្នកបង្កើតក្បាច់ដ៏អស្ចារ្យនេះគឺលោករ៉ូបឺតហាប៊ីនដើម្បីចាប់ផ្ដើមការសម្ដែងអ្នកសម្ដែងសៀកនិងជំនួយការរបស់គាត់បាន
ហើយអ្នកសម្ដែងសៀកនោះក៏បានឲ្យទស្សនិកជនមើលពីឧបករណ៍មួយនៅខាងក្រោយគាត់ដែលពោពេញទៅដោយខ្សែក្រវ៉ាត់ជាច្រើននិងកន្លឹះចាក់កបន្ទាប់មកអ្នកសម្ដែងសៀកឲ្យជំនួយការរបស់គាត់ចូលទៅក្នុងហើយបានចាក់សោកនិងខ្សែក្រវ៉ាត់ជុំវិញខ្លួនពេលនោះគាត់ក៏បានចាប់ផ្ដើមទាញវាំងននហើយដើរជុំវិញប្រអប់នោះហើយភ្លាមៗនោះនៅពេលដែលគាត់ដើរដល់ចំណុចខាងក្រោយបែរជាអ្នកដែលដើរចេញមកវិញគឺជាជំនួយការរបស់គាត់ហើយគាត់ទៅជាប់នៅក្នុងទ្រុងនោះទៅវិញដែលធ្វើឲ្យយើងដឹងថាអ្នកសម្ដែងសៀកនិងជំនួយការរបស់គាត់បានផ្លាស់ប្ដូរទីតាំងគ្នាឥឡូវបងប្អូនដឹងហើយថាហេតុអ្វីបានគេឲ្យឈ្មោះថាប្ដូរមនុស្សក្នុងមួយប្រភេទភ្នែកប៉ុន្តែតើគាត់ធ្វើវាបានដោយរបៀបណាដែលអាចប្ដូរទីតាំងបានយ៉ាងលឿនបែបនេះអូខេនេះគឺជាល្បិចបងប្អូនមួយចំនួនប្រហែលជាគិតថាខ្សែក្រវ៉ាត់និងសោនោះចាក់មិនជាប់ឬមិនបានចាក់នោះទេប៉ុន្តែវាមិនមែនអញ្ចឹងទេខ្សែក្រវ៉ាត់និងសោនោះគឺពិតប្រាកដមែនអញ្ចឹងតើពួកគេធ្វើវាបានដោយរបៀបណាអាចកំបាំងនោះគឺស្ថិតនៅលើប្រអប់ឈើដែលជំនួយការនិងអ្នកលេងសៀកធូនៅក្នុងនោះឯងប្រអប់ឈើនោះគឺធ្វើឡើងដោយមានពីរផ្នែកគឺផ្នែកខាងមុខនិងផ្នែកខាងក្រោយត្រង់នេះបងប្អូនឃើញថាប្រអប់ទាំងពីរគឺបានភ្ជាប់គ្នាដោយកន្លឹះដែលអាចឲ្យវាមានភាពងាយស្រួលក្នុងការបត់បែនដូចជាទ្វារអញ្ចឹងដែរនៅពេលដែលអ្នកលេងសៀកទាញវាំងននដើរទៅខាងក្រោយជំនួយការបានរុញទ្វារនោះហើយដើរចេញមកក្រៅហើយអ្នកសម្ដែងសៀកក៏ចូលទៅក្នុងទ្វារនោះវិញបន្ទាប់មកជំនួយការក៏បានចាប់ផ្ដើមដើរទាញវាំងននចេញមកពីផ្នែកម្ខាងទៀតដែលមើលទៅដូចពួកគេបានផ្លាស់ប្ដូរទីតាំងគ្នាអញ្ចឹងដូច្នេះបន្ទាប់ពីបងប្អូនបានទស្សនាការបកស្រាយរបស់ខ្ញុំចំពោះល្បិចសម្ដែងសៀកល្បីៗទាំងពីររួចមកខ្ញុំសង្ឃឹមយ៉ាងមុតមាំថាបងប្អូននឹងពេញចិត្តចំពោះការបកស្រាយនេះសូមបងប្អូនមេត្តាចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេសូមអរគុណចំពោះការចំណាយពេលវេលាទស្សនានិងសូមអធិស្ឋានចំពោះកំហុសខុសឆ្គងដោយប្រការណាមួយជួបគ្នានៅវីដេអូបន្ទាប់សូមអរគុណសូមគោរពលា